សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសបន្តទៀតថ្ងៃនេះយើងនឹងរៀនមេរៀនសរៈខ្លីភាគបន្តទៀតអញ្ចឹងថ្ងៃនេះយើងរៀនភាគ9អឺចំពោះបងប្អូនណាដែលមិនទាន់ចេះសូសំឡេងព្យញ្ញនៈភាសាអង់គ្លេសដូចមាន B C D ឬក៏ F G អីបែបហ្នឹងនិយាយរួមមកគឺគ្រប់សំឡេងព្យញ្ញនៈភាសាអង់គ្លេសបើបងប្អូនមិនទាន់ចេះគឺបងប្អូនអាចមើលក្នុង description នេះបានហើយបងប្អូននឹងចេះហើយហើយចំពោះមេរៀនដែលយើងរៀនថ្ងៃនេះចំពោះសូសំឡេងនៃការអានពាក្យនីមួយមួយឬក៏ការបកប្រែពាក្យនីមួយមួយខ្ញុំនឹងដាក់នៅក្នុង description ដែរអញ្ចឹងបងប្អូនអាចចូលឆែកមើលទៅបងប្អូននឹងអាចរៀនបានកាន់តែច្រើនទៀតឬក៏បងប្អូនកាន់តែយល់លឿនចេះលឿនហើយនឹងអាចកត់ត្រាទុកផងដែរអញ្ចឹងថ្ងៃនេះយើងរៀនស្រៈខ្លីបន្តទៀតអញ្ចឹងស្រៈខ្លីគឺជាពាក្យទាំងឡាយណាដែលមានស្រៈមួយនៅក្នុងពាក្យនោះពាក្យណាក៏ដោយដែលយើងជួបដែលយើងបានឃើញណាដែលយើងបានឃើញរាល់ថ្ងៃហ្នឹងអត់តែមានស្រៈមួយនៅក្នុងហ្នឹងវាគេហៅថាស្រៈខ្លីឧទាហរណ៍ថាពាក្យខ្លីនេះអញ្ចឹងមានស្រៈមួយក្នុងហ្នឹងអញ្ចឹងគេហៅពាក្យហ្នឹងថាស្រៈខ្លីអញ្ចឹងកាលណាបងប្អូនឃើញស្រៈដែលខ្ញុំចង្អុលនេះតែមួយអញ្ចឹងគឺស្រៈដែលខ្ញុំចង្អុលតែមួយអញ្ចឹងគឺសំឡេងវាអៈអៈអៈឥឡូវបងប្អូនអស់គ្នាតោះអានេះសំឡេងវានេះអៈសឺអៈសៈសអៈសៈអានេះសំឡេងវាណឺសឺសឺសឺអៈណឺសាន់ឥឡូវបងប្អូនម្ដងទៀតអានេះណឺណឺស្មើនឹងណឺឬក៏ណសអសណឺឬក៏សអណសាន់សាន់ចឹងសាន់បកប្រែថាព្រះអាទិត្យសាន់គេសសអសសណឺសាន់អានេះណឺណឺសអណឺសាន់អានេះអខខអខអានេះអអខអខអានេះពពខអពខាប់ខាប់ឥឡូវបកម្ដងទៀតខអខអានេះសំឡេងវាពពស្មើផឬក៏ពខអនឹងផឬក៏ខអខនឹងផខាប់គេហៅថាខាប់ខាប់បបផែតែពេញពេញទឹកខាប់ពេញខ្ញុំបកម្ដងទៀតខអខខនេះស្មើផឬក៏ផខអខផខអខផខាប់ប៉ណ្ណឹងបងប្អូនយល់ទេនៅសង្កត់ថាបងប្អូនតន់នៅការបកពាក្យទាំងអស់នេះដោយសារយើងបកដោយខ្មែរដែរទេយើងបកដោយអក្សរខ្មែរដែរទេណាមួយទៀតអាយ៉ាសំមើពាក្យចុងក្រោយនេះសំឡេងវាចឹចឹអសជេណាសំឡេងចឹអានេះអចឹអចៈចឹអចៈអានេះគគចឹអចៈគចាក់ចឹអចៈចៈនឹងគចៈនឹងគចាក់ឥឡូវបកមកដល់ទៀតចឹអចៈអានេះគស្មើនឹងកឬក៏គឥឡូវយាយសួរយកស្មើកឬក៏គក៏បានណាកឬក៏បានកគក៏បានចឹអចៈនឹងកឬក៏ចឹអចៈនឹងកចាក់គេថាចាក់ចាក់បកប្រែថាធោធោទឹកអដូចយើងទៅគេតែតែមានធោទឹកសម្រាប់ទុកដាក់ទឹកផឹកមិនដូចទុកដាក់ស្រាឬក៏ទុកដាក់កូកាកូឡាឬក៏ដូចជាដាក់ទឹកក្រូចមិនឲ្យយើងមានលីទឹកកកជាមួយហ្នឹងដូចអាសាលីគេនិយាយថាដោះយកសៀមកធោវិធោអាហ្នឹងគេហៅថាចាក់ចាក់ហ្នឹងហើយអញ្ចឹងបងប្អូនណាអត់តន់អីបងប្អូនអាចខមមិនសួរខ្ញុំបានខ្ញុំនឹងបញ្យល់បងប្អូនបន្តទៀតបាទសួស្ដី